ដែលប្រជាពលរដ្ឋនៅក្នុងខេត្តបាត់ដំបងបង្ហាញការសាទរនិងគាំទ្រដោយនាំគ្នាបន្តទៅចាក់វ៉ាក់សាំងដូសជំរុញឬក៏ដូសទី3នៅតាមទីតាំងដែលត្រូវបានកំណត់ហើយក៏បានថ្លែងអំណរគុណទៅដល់រាជរដ្ឋាភិបាលកម្ពុជាដែលបានគាំគ្រប្រមូលវ៉ាក់សាំងចាក់ជូនដល់ពួកគាត់ដើម្បីប្រយុទ្ធប្រឆាំងទៅនឹងការឆ្លងជំងឺ COVID-19ពលរដ្ឋដែលបានទទួលការចាក់វ៉ាក់សាំងដូសជំរុញគឺរីករាយខ្លាំងហើយពួកគាត់បាននាំគ្នាមកដោយស្ម័គ្រចិត្តហើយបានលើកឡើងថាការចាក់វ៉ាក់សាំងដូសជំរុញនេះគឺចូលរួមចំណែកសំខាន់ណាស់នៅក្នុងការការពារខ្លួនកុំឲ្យឆ្លង COVID-19 ប្រជាពលរដ្ឋបានថ្លែងអំណរគុណដល់ថ្នាក់ដឹកនាំរាជរដ្ឋាភិបាលកម្ពុជាជាពិសេសសម្ដេចតេជោនាយករដ្ឋមន្ត្រីដែលតែងតែខិតខំប្រឹងប្រែងអស់ពីកម្លាំងកាយចិត្តនៅក្នុងការស្វែងរកវ៉ាក់សាំងមកចាក់ជូនប្រជាពលរដ្ឋដែលបានគ្រប់គ្នាខ្ញុំមានអារម្មណ៍រីករាយយ៉ាងខ្លាំងចំពោះវ៉ាក់សាំងដូសលើកទី3នេះគឺជាការទៅល្អមួយសម្រាប់ជីវិតអាយុជីវិតដល់ប្រជារាស្ត្រទាំងអស់ទាំងប្រទេសអញ្ចឹងខ្ញុំសូមអរគុណដល់សម្ដេចចន្ទ្វីដែលបានយកចិត្តទុកដាក់ដល់ជីវិតប្រជាជនសូមឲ្យសម្ដេចចន្ទ្វីលោកមានប្រជាជនយុវជនយូរមានចិត្តសប្បាយរីករាយយ៉ាងខ្លាំងនៅសារពុំពុយបានរីករាយថាបានចង់មកចាក់ឆ្នាំវ៉ាក់សាំងនៅលើកទី3ខ្ញុំសប្បាយចិត្តបំផុតដែលសម្ដេចតេជោបានចាក់វ៉ាក់សាំងលើកទី3និងចាប់ពីលើកទី1រហូតដល់លើកទី3នេះខ្ញុំរីករាយបំផុតដល់ប្រជាពលរដ្ឋដែលក្នុងទូទាំងខេត្តបាត់ដំបងទាំងអស់ដែលបានចាក់វ៉ាក់សាំងលើកទី3នេះនាងខ្ញុំរីករាយយ៉ាងខ្លាំងជាទីបំផុតរស់របីព្រៀបទៅប្រមាណឡើយសូមជូនពរឲ្យសម្ដេចតេជោរីកចម្រើនទៅមុខជារៀងអរន្ត